Well, រយៈពេលប្រមាណថ្ងៃនេះនៅពេលដែលខ្ញុំបើកទូរស័ព្ទមករឿងដែលធ្វើឲ្យខ្ញុំចាប់អារម្មណ៍នោះគឺមានតែពីររឿងនោះទេទី1នោះគឺរឿងអាពាហ៍ពិពាហ៍ឆ្នាំ1993កើតបីនិងទី2នោះគឺរឿងតម្លៃសាំងឡើងថ្លៃ អ៊ីនធឺណិតដែលមានដូចជាសាំងម៉ាស៊ូតគឺមានសារៈសំខាន់មែនទែនសម្រាប់យានយន្តរបស់យើងនាពេលបច្ចុប្បន្ននេះព្រោះថាម៉ាស៊ីនរបស់យើងជាង90%គឺប្រើនៅអ៊ីនធឺណិតនៅឡើយទេរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដោយសារតែវិបត្តិកូវីដធ្វើឲ្យមានការឡុកដោននិងផ្អាកដំណើរការនៅសង្វាក់ផលិតកម្មសហគ្រាសនិងការដឹកជញ្ជូនជាច្រើនដែលធ្វើឲ្យតម្រូវការរបស់ប្រេងថយចុះការផលិតក៏ត្រូវតែកាត់បន្ថយដូចគ្នាព្រោះថាគ្មានកន្លែងផ
ោះចាប់ផ្ដើមដំណើរការឡើងវិញដែលជាហេតុធ្វើឲ្យតម្លៃសាំងហក់ឡើងថ្លៃបែបនេះទូទាំងពិភពលោកសូម្បីតែរ៉ូណាល់ដូក៏មិនអាចរកសាំងចាក់ឲ្យរថយន្តបែនលីរបស់គាត់បានដែរអញ្ចឹងដើម្បីជាគុណប្រយោជន៍សម្រាប់តបស្នងទៅដល់បងប្អូនដែលគាំទ្រ Delux Cambodia Admin Leb នឹងធ្វើការចែករំលែកនៅគន្លឹះខ្លះៗដែលអាចជួយឲ្យបងប្អូនសន្សំសំចៃសាំងដោយមិនបាច់ចំណាយប្រាក់អាចបានស្អីជីឡើងថ្លៃឲ្យហើយតែអត់រួចការជាមួយឯឡាយប្រុសសូមអរគុណទៅដល់ប្រឹមប្រៃដែលជាអ្នកផ្គត់ផ្គង់នៅម្ហូបនិងអាហារសម្រន់របស់ថៃជាច្រើនមុខដែលមានគុណភាពនិងឲ្យជារសជាតិឆ្ងាញ់សម្រាប់រក្សាសុខភាពផងដែរដែលមានដូចជាប្រេងដូងម្សៅខ្ញីដំណាប់ស្ទ្រូប៊េរីដែលជាអាហារសម្រន់ខ្ញុំចូលចិត្តបំផុតនៅពេលដែលខ្ញុំរកនឹកស្គ្រីបតែងជាវីដេអូមកឲ្យបងប្អូនទស្សនាត្រីបំពងល្ងនិងនំម្ទេសដែលសុទ្ធតែឆ្ងាញ់និងមានអនាម័យហើយបងប្អូនអាចទំនាក់ទំនងទិញបានតាមរយៈទូរស័ព្ទលេខ0995426169និង Facebook Page ប្រឹមប្រៃចាប់ផ្ដើមដំបងគេនោះគឺសម្ពាធកង់តើបងប្អូនដឹងទេដោយសារតែការសាប់កង់មិនត្រឹមត្រូវនៅអឺរ៉ុបគឺបានបាត់បង់ឥន្ធនៈប្រហែល 8.1 លានលីត្រជារៀងរាល់ឆ្នាំបើយោងទៅតាម Bridgestone នៅពេលដែលរថយន្តរបស់យើងធូរឬក៏មិនមានសម្ពាធគ្រប់គ្រាន់មាននឹងបណ្ដាលឲ្យសម្បកកង់របស់យើងមានផ្ទៃប៉ះនឹងផ្លូវច្រើនជាងមុនហើយបើវាប៉ះនឹងផ្លូវច្រើនជាងមុនវាក៏បណ្ដាលឲ្យមាន Rolling Resistance ច្រើនជាងមុនផងដែរកម្លាំងដែលទប់នឹងផ្លូវនៅពេលដែលរថយន្តរបស់យើងមាន Rolling Resistance ច្រើនជាងមុនគឺយើងត្រូវការកម្លាំងច្រើនជាងមុនដូចគ្នាដើម្បីឲ្យវាទៅមុខដូចគ្នាដែរនៅពេលដែលយើងធាក់កង់កាលណាកង់របស់យើងធូរវានឹងតឹងជាងមុនហើយធ្វើឲ្យយើងធាក់ហត់ជាងមុនដូចគ្នាអញ្ចឹងហើយបានជាបច្ចុប្បន្ននេះសម្រាប់រថយន្តដែលនាំចូលពីអឺរ៉ុបគឺសុទ្ធតែបំពាក់មកជាមួយនឹងប្រព័ន្ធ TPMS ឬក៏វ៉ាល់ភ្លើងទាំងអស់ដើម្បីដាស់តឿនដល់អ្នកបើកបរនៅពេលដែលសម្ពាធកង់មិនត្រឹមត្រូវម្យ៉ាងវិញទៀតបើសិនជាកង់របស់យើងធូរវាក៏អាចបង្កជាគ្រោះថ្នាក់និងឆាប់សឹកសម្បកកង់ផងដែរហើយបើចង់យល់ច្បាស់អំពីសារៈប្រយោជន៍របស់សម្ពាធកង់នោះគឺយើងអាចទៅមើលវីដេអូដែលមាននៅក្នុង link ខាងលើបានកត្តាទី2នោះគឺទម្ងន់របស់យានយន្តចំណុចនេះវារៀងពិបាកបន្តិចហើយសម្រាប់អ្នកដែលមានសង្សាជាអូនម៉ាប់ទម្ងន់ក៏ជាអតិពលយ៉ាងសំខាន់ផងដែរលើការស៊ីសាំងរបស់រថយន្តកាលណារថយន្តរបស់យើងមានទម្ងន់ធ្ងន់ជាងមុនវាក៏បង្កើតជាកម្លាំងទំនាញច្រើនជាងមុនដូចគ្នាដែលវាត្រូវការឲ្យរថយន្តធ្វើការច្រើនជាងមុនទើបអាចធ្វើឲ្យរថយន្តមានចលនាបានអញ្ចឹងហើយយើងគួរតែជួយសម្រាលបន្ទុកឲ្យរថយន្តរបស់យើងខ្លះផងដែលមានន័យថារបស់របរណាដែលមិនចាំបាច់យើងគួរតែដកវាចេញទៅជាជាងការដាក់ចោលនៅក្នុងរថយន្តឧទាហរណ៍ប្រសិនបើរថយន្តរបស់យើងសម្រាប់បើកបរក្នុងក្រុងជាយបល់របស់ខ្ញុំគួរតែដកចោលសិនទៅនៅកង់សកួរនិងប្រដាប់ប្រដាដែលយើងមិនត្រូវប្រើប្រាស់ញឹកញាប់ព្រោះគ្រប់ពេលដែលរថយន្តរបស់យើងផ្ទុកទម្ងន់លើសពីទម្ងន់ដែលក្រុមហ៊ុនបានកំណត់ប្រមាណជា50គីឡូវានឹងធ្វើឲ្យរថយន្តរបស់យើងស៊ីសាំងជាងមុនដល់ទៅ 2% អណោះដែលវាស្មើនឹង2លីត្រដែរប្រសិនបើយើងជិះអស់100លីត្រយ៉ាងកុំភ្លេចយកសម្បកនំនិងខោអាវចេញផងណាកុមារីគ្រប់រូបកត្តាទី3នោះគឺកុំបើកចំហកញ្ចក់ដោយយើងបានដឹងហើយថាម៉ាស៊ីនត្រជាក់គឺវាត្រូវការកម្លាំងពីម៉ាស៊ីនដើម្បីដំណើរការដែលវាត្រូវទាញថាមពលខ្លះពីម៉ាស៊ីនដែលធ្វើឲ្យម៉ាស៊ីនរបស់យើងត្រូវការចំណាយសាំងខ្លះដើម្បីវាចុះវាជាកំណត់ល្អដែរឬទេប្រសិនបើយើងបើកកញ្ចក់ហើយបិទម៉ាស៊ីនត្រជាក់វិញបើតាមការសិក្សាបានឲ្យដឹងថាការបើកចំហកញ្ចក់នៅក្នុងល្បឿនលឿនជាង80គីឡូម៉ែត្រក្នុងមួយម៉ោងវាបណ្ដាលឲ្យមានការស្ទះនៅលំហខ្យល់មកលើរថយន្តរបស់យើងយ៉ាងច្រើនផងដែរព្រោះថាខ្យល់ដែលចូលក្នុងរថយន្តវាមិនមានកន្លែងចេញនោះទេដែលធ្វើឲ្យរថយន្តរបស់យើងពិបាកក្នុងការទៅមុខនិងត្រូវការកម្លាំងច្រើនជាងមុនដូចគ្នាដើម្បីច្រែកខ្យល់បានការបើកកញ្ចក់ឲ្យខ្យល់ចូលរថយន្តក៏មិនខុសគ្នាប៉ុន្មានដែរនឹងការបើកបេះដូងឲ្យគេចូលពេលខ្លះយើងទទួលអារម្មណ៍ថាមិនឯកាមានអារម្មណ៍ថាកក់ក្ដៅតែពេលខ្លះយើងក៏មានអារម្មណ៍សែតនិងអន់ចិត្តផងដែរអញ្ចឹងយល់ល្អបើកម៉ាស៊ីនត្រជាក់ទៅបេះដូងនឹងចាស់បិទទុកសិនចុះអ
ហើយបើសិនជាការបើកកញ្ចក់ក៏វាស៊ីសាំងដូចជាការបើកម៉ាស៊ីនត្រជាក់ដែរអញ្ចឹងយល់ល្អយើងគួរតែបិទកញ្ចក់ទៅហើយបើកម៉ាស៊ីនត្រជាក់វិញឲ្យវាត្រជាក់ខ្លួនស្រួលបន្តិចកុំជិះយឺតពេកនិងកុំជិះលឿនពេកនៅពេលដែលយើងបើកបរក្នុងល្បឿន100គីឡូម៉ែត្រក្នុងមួយម៉ោងនៅលើដងផ្លូវម៉ាស៊ីនរបស់យើងនឹងដំណើរការខ្លាំងជាងមុនដូចគ្នាដោយសារតែវាត្រូវការកម្លាំងដើម្បីឈ្នះនិងកម្លាំងទប់របស់ខ្យល់ជាច្រើនហើយវានឹងស៊ីសាំងច្រើនជាងមុនប្រមាណជា10ទៅ25%បើសិនជាយើងបើកដល់ល្បឿន110គីឡូម៉ែត្រក្នុងមួយម៉ោងឬក៏អាចច្រើនជាងនេះបើសិនជារថយន្តរបស់យើងមិនមានការឌីហ្សាញផ្ដោតលើលំហរបស់ខ្យល់ aerodynamic ដែលភាគច្រើនគឺជាពពួករថយន្តសេរីចាស់ចាស់ក៏ប៉ុន្តែប្រសិនបើយើងបើកបរយឺតជាងល្បឿន50គីឡូម៉ែត្រក្នុងមួយម៉ោងប្រអប់លេខរបស់យើងនឹងធ្លាក់មកលេខទាបដែលវាធ្វើឲ្យរថយន្តរបស់យើងស៊ីសាំងដូចគ្នាដូចនេះហើយគឺយើងត្រូវជ្រើសរើសនៅល្បឿនដែលសមស្របមួយសម្រាប់ឲ្យម៉ាស៊ីនរបស់យើងដំណើរការដោយមិនខ្ជះខ្ជាយប្រេងឥន្ធនៈគឺវានៅចន្លោះ50គីឡូម៉ែត្រទៅ90គីឡូម៉ែត្រក្នុងមួយម៉ោងកុំភ្លេចមើលស្លាកសញ្ញាកំណត់ល្បឿននៅតាមដងផ្លូវផងព្រោះថាការបើកបរខុសច្បាប់ចរាចរណ៍វាអាចបណ្ដាលឲ្យយើងអស់លុយច្រើនជាងការចាក់សាំងទៅទៀតចំណុចបន្ទាប់នោះគឺការប្រើប្រាស់នៅប្រេងម៉ាស៊ីនដែលរោងចក្របានកំណត់តាមការពិសោធន៍បានឲ្យដឹងថាការប្រើប្រាស់នៅប្រេងម៉ាស៊ីនដែលមានកំហាប់និងស្ប៉ាច់ត្រឹមត្រូវតាមការកំណត់របស់ក្រុមហ៊ុនគឺអាចជួយយើងសន្សំសំចៃបានដល់ទៅ 2% ដែរបើធៀបទៅនឹងការប្រើប្រាស់នៅប្រេងម៉ាស៊ីនដែលមិនគោរពតាមការកំណត់របស់រោងចក្រឧទាហរណ៍កាលណាម៉ាស៊ីនរបស់យើងឌីហ្សាញមកឲ្យប្រើប្រាស់នៅប្រេង53ហើយយើងប្រើប្រាស់នៅប្រេងដែលមានកំហាប់ខុសពីនោះច្រើននោះគឺវាធ្វើឲ្យម៉ាស៊ីនរបស់យើងស៊ីសាំងពី 1% ទៅ 2% ខ្ញុំយល់ថាប្រទេសរបស់យើងមិនត្រជាក់ដូចប្រទេសអាមេរិកនោះទេក៏ប៉ុន្តែសម្រាប់ការផលិតរថយន្តមួយគឺគេតេស្តវានៅគ្រប់លក្ខខណ្ឌសីតុណ្ហភាពទាំងអស់ព្រោះថារថយន្តមួយគ្រឿងមិនមែនលក់តែមួយប្រទេសណាហើយម៉ាស៊ីនខ្លះក៏បំពាក់នៅបច្ចេកវិទ្យាមួយចំនួនដែលត្រូវការកម្រិតប្រេងដែលត្រឹមត្រូវជាចាំបាច់ទើបដំណើរការបានហើយបើចង់ដឹងលម្អិតអំពីសារៈប្រយោជន៍របស់ប្រេងម៉ាស៊ីននោះគឺអាចចូលទៅមើលវីដេអូពន្យល់នៅក្នុង link ខាងលើបានកុំភ្លេចត្រួតពិនិត្យមើលនៅគ្រឿងបង្គុំសំខាន់ៗសម្រាប់ចំហេះរបស់ម៉ាស៊ីនយើងផងដែលដំបូងគេនោះគឺសំបុកអែរសំបុកអែរពិតជាមានសារៈសំខាន់មែនទែនសម្រាប់ដំណើរការចំហេះដែលជាផ្នែកសំខាន់បំផុតរបស់ម៉ាស៊ីនដើម្បីបង្កើតជាកម្លាំងអញ្ចឹងប្រសិនបើតម្រងខ្យល់របស់យើងប្រើប្រាស់យូរកំតិចកំទីលំអងធូលីវានឹងធ្វើឲ្យមានការរាំងស្ទះធ្វើឲ្យបរិមាណខ្យល់ចូលម៉ាស៊ីនថយចុះដែលបណ្ដាលឲ្យម៉ាស៊ីនរបស់យើងដំណើរការមិនល្អដូចគ្នាដោយសារតែកង្វះអុកស៊ីហ្សែនដែលធ្វើឲ្យរថយន្តរបស់យើងខ្សោយក៏ដូចជាដុតសាំងមិនបានឆេះសពល្អអញ្ចឹងកុំភ្លេចសំបុកអែរផងព្រោះថាម៉ាស៊ីនយានយន្តរបស់យើងមិនមែនជាសួតរបស់បងជីដេវីតនោះទេគឺវាត្រូវការខ្យល់ជាចាំបាច់ដោយដែលបាននិយាយអំពីខាងលើអញ្ចឹងចំហេះពិតជាសំខាន់ណាស់នៅក្នុងម៉ាស៊ីនអញ្ចឹងក្រៅពីខ្យល់ភ្លើងក៏ជារឿងសំខាន់ដែរដែលយើងត្រូវត្រួតពិនិត្យត្រូវធ្វើការផ្លាស់ប្ដូរនៅប៊ូស៊ីជាទៀងទាត់ព្រោះថាប៊ូស៊ីនេះហើយគឺជាអ្នកដែលដុតនៅលបាយសាំងរបស់ម៉ាស៊ីនបើសិនជាភ្លើងមិនល្អចំហេះក៏មិនល្អដូចគ្នាបើសិនជាអ្នកអុចអាលម៉ែយើងមិនល្អម៉ែយើងក៏មិនវាយយើងខ្លាំងដូចគ្នាលើសពីនេះទៅទៀតប៊ូស៊ីមិនល្អក៏អាចបណ្ដាលឲ្យរថយន្តស្ទះជីរលត់និងឆេះញាក់ដូចគ្នាអញ្ចឹងកុំភ្លេចឧស្សាហ៍មើលប៊ូស៊ីផងព្រោះថាក្នុងដំណើរការអ្វីមួយគឺអ្នកអុចអាលនោះមានឥទ្ធិពលយ៉ាងសំខាន់នឹងចុងក្រោយគេនោះគឺត្រូវសម្អាតនៅប្រព័ន្ធបិទសាំងនិងទិយោសាំងផងនៅពេលដែលរថយន្តរបស់យើងប្រើប្រាស់យូរវាពិតណាស់កំតិចកំទីកំណកនឹងកើតមាននៅក្នុងទិយោសាំងនិងបិទសាំងដែលបណ្ដាលឲ្យការប្រុសប្រេងមិនបានល្អដែលធ្វើឲ្យរថយន្តរបស់យើងស៊ីសាំងច្រើនជាងមុនដូចគ្នាអញ្ចឹងកុំភ្លេចណាជាមួយនឹងវិធីសាស្ត្រងាយៗទាំងអស់នេះលោកអ្នកអាចសន្សំសំចៃសាំងបានមួយកម្រិតផងដែរសូមឲ្យការធ្វើដំណើរប្រកបដោយសុវត្ថិភាព